សញ្ញាជនរងគ្រោះពីរអ្នកស្លាប់ដោយសាររថយន្តកុងតឺន័រមួយគ្រឿងកាន់ស្លាប់នៅស្រុកកៀនស្វាយមិនទាន់ទទួលបានភាពយុត្តិធម៌ជនរងគ្រោះសូមឲ្យលោកអធិការស្រុកកៀនស្វាយនិងលោកស្នងការខេត្តកណ្ដាលជួយអន្តរាគមន៍ TNM ទូលទោះអនឡាញដំបូងគេនៅកម្ពុជានៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021សញ្ញាជនរងគ្រោះពីរនាក់ដែលស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តកុងតឺន័រមួយគ្រឿងកិនស្លាប់នៅស្រុកកៀនស្វាយមិនទាន់មានយុត្តិធម៌នៅឡើយទេសញ្ញាជនរងគ្រោះសូមឲ្យលោកអធិការស្រុកកៀនស្វាយនិងលោកស្នងការខេត្តកណ្ដាលជួយអន្តរាគមន៍ដោយសារតែហេតុការណ៍បានកន្លងផុតទៅជិត1ខែហើយជាពិសេសអ្នកបើកបររថយន្តកុងតឺន័រដែលបើកកិនជនរងគ្រ
ដែលមានឈ្មោះថាមានមានដែលមានទីតាំងខាងលិចសាលាស្រុកកៀនស្វាយប្រហែល200ម៉ែត្រក្រោយពីផឹកស៊ីចោលពួកគាត់ត្រឡប់ទៅផ្ទះវិញដោយជីម៉ូតូសង់100មក២៣សេរីពីពាន់22ពាក់ស្លាកលេខ1AO70 3.70គួតកណ្ដាលលុះមកដល់វត្តនិមលក៏ជួបក្រុមក្មេងពីល1ក្រុមមានគ្នា4ទៅ5នាក់ម៉ូតូ3គ្រឿងជិះតាមដេញវាយប្លន់រហូតដល់កែងចូលផ្សារខ្នាត់ថ្មីចិត្តម្ដុំកំពុងដល់ផ្លូវត្រីក៏ប្រទុះសរាយគ្នាឈានដល់វ័យនឹងមួកកាព